ហើយសូមអបអរសាទរក្រុមចូលស្វាគមន៍ចំពោះវត្តមានដល់ប្រពុទ្ធរបស់សម្តេចលោកហុនសុខេងអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីជំនាន់ទីអញ្ជើញជាតបដឹកនាំក្នុងទីបិទអង្គសន្និបាតនៅរសៀលថ្ងៃប្រហោះ1រោចខែផលគុណឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី21ខែមីនាឆ្នាំ2019នេះសម្តេចក្រឡាហោមសោកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានអញ្ជើញជាអធិបតីពិធីបិទសន្និបាតបូកសរុបការងារត្រួតពិនិត្យគ្រឿងញៀនឆ្នាំ2018និងលើកទិសដៅការងារឆ្នាំ2019និងពិធីបិទកិច្ចប្រជុំបូកសរុបលទ្ធផលការងារអនុវត្តផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី3ក្រោមអធិបតីភាពសម្តេចក្រឡាហោមសោកខេងអាដាមអបនាយករដ្ឋមន្ត្រីកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានអានរបាយការណ៍សង្ខេបជូនអង្គសន្និបាតហើយជាការកត់សម្គាល់ក្នុងឆ្នាំ2018កន្លងទៅបទល្មើសគ្រឿងញៀនដែលសមត្ថកិច្ចបង្ក្រាបបានមានសរុប 8,002 ករណីឃាត់ខ្លួនអ្នកជាប់ពាក់ព័ន្ធសរុបចំនួន 16,216 នាក់និងគ្រឿងញៀនសរុបចំនួន 536 គីឡូក្រាមបន្ទាប់មកសម្តេចក្រឡាហោមសោកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានអញ្ជើញថ្លែងសន្ទរកថានិងមានមតិសំណេះសំណាលទៅកាន់អង្គសន្និបាតដោយជាកិច្ចចាប់ផ្ដើមសម្តេចបានសម្ដែងសេចក្តីសោមនស្សរីករាយដែលបានអញ្ជើញចូលរួមបិទសន្និបាតដ៏មានសារៈសំខាន់នេះហើយសម្តេចក្នុងនាមរាជរដ្ឋាភិបាលដែលមានសម្ដេចឯកឧត្តមជាប្រមុខសូមឯកភាពនិងគ្រប់គ្រងទាំងស្រុងចំពោះលទ្ធផលនៃការប្រយុទ្ធប្រឆាំងគ្រឿងញៀនឆ្នាំ2018សម្តេចក្រឡាហោមសោកខេងបានថ្លែងថាកន្លងមកមានមជ្ឈដ្ឋានខ្លះបានរិះគន់រាជរដ្ឋាភិបាលកម្ពុជាថាបានបរាជ័យក្នុងការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនដោយសម្តេចបានឆ្លើយតបថារាជរដ្ឋាភិបាលមិនមានគំនិតខឹងសម្បាចំពោះការរិះគន់នោះទេព្រោះនៅលើពិភពលោកគ្មានប្រទេសណាមួយធ្វើបានជោគជ័យឡើយក៏ប៉ុន្តែសម្រាប់កម្ពុជាសូមមជ្ឈដ្ឋានរិះគន់ទាំងនោះមានការពិចារណាចំពោះកិច្ចខិតខំប្រឹងប្រែងនិងលទ្ធផលជាបន្តបន្ទាប់នៃការប្រយុទ្ធប្រឆាំងគ្រឿងញៀនសម្តេចក្រឡាហោមបានគូបញ្ជាក់ថាគ្រឿងញៀននេះគឺជាបញ្ហាស្មុគស្មាញមួយដែលពិភពលោកកំពុងទទួលរងការគំរាមកំហែងហើយស្ថានភាពកំណើននៃការផលិតការចរាចរណ៍និងការប្រើប្រាស់គ្រឿងញៀនកំពុងតែវិវត្តទៅមុខតាមចរន្តនៃការរីកចម្រើនផ្នែកបច្ចេកវិទ្យាវិទ្យាសាស្ត្រសេដ្ឋកិច្ចសង្គមដែលនិន្នាការនេះគឺជាការប្រឈមដ៏លំបាកទាំងការអនុវត្តច្បាប់និងការដាក់ចេញវិធានការដោះស្រាយសម្រាប់ប្រទេសដែលកំពុងរងគ្រោះសម្តេចក្រឡាហោមបានណែនាំឲ្យយកចិត្តទុកដាក់រៀបចំអនុវត្តការងារតាមវិស័យនិងតាមជំនាញមួយចំនួនសម្រាប់ផែនការឆ្នាំបន្ទាប់ទៀតរួមមានកិច្ចការរៀបចំនិងការពង្រឹងយន្តការការងារការអប់រំផ្សព្វផ្សាយលើកកម្ពស់ការយល់ដឹងផលប៉ះពាល់និងគ្រោះថ្នាក់នៃគ្រឿងញៀនការព្យាបាលស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនការងារអនុវត្តច្បាប់និងកិច្ចសហប្រតិបត្តិការជាមួយដៃគូអន្តរជាតិជាការកត់សម្គាល់នេះឱកាសនោះសម្តេចក្រឡាហោមសោកខេងបានមានប្រសាសន៍ថាមន្ត្រីនគរបាលដែលជាប់ពាក់ព័ន្ធបទល្មើសគ្រឿងញៀននៅមជ្ឈមណ្ឌលកំសាន្តរកហើយដែលកំពុងរត់គេចខ្លួននោះគួរតែចូលមកសារភាពកំហុសពីព្រោះសម្តេចអះអាងថាជននោះនឹងមិនអាចរត់ទៅណារួចឡើយហើយសមត្ថកិច្ចត្រូវកំណត់យកទីតាំងកំសាន្តនានារាប់ទាំងកាស៊ីណូនិងក្លឹបកំសាន្តពេលរាត្រីជាមុខសញ្ញាស្រាវជ្រាវនិងបង្ក្រាបគ្រឿងញៀនសម្តេចក៏បានណែនាំស្នងការដ្ឋាននគរបាលខេត្តទាំងអស់ត្រូវក្តាប់ក្តីកង្វល់របស់ប្រជាពលរដ្ឋឲ្យបានពាក់ព័ន្ធនឹងករណីគ្រឿងញៀននិងសកម្មភាពរំខានសេចក្តីសុខរបស់ពួកគាត់នៅតាមមូលដ្ឋានហើយត្រូវមានវិធានការទប់ស្កាត់បញ្ហាគ្រឿងញៀនដែលកំពុងហូរទៅកាន់តំបន់ជនបទនិងដាច់ខាតមិនត្រូវបណ្តោយឲ្យគ្រឿងញៀនមានវត្តមាននៅក្នុងសាលារៀនឡើយ
សម្ដេចក៏បានក្រើនរំលឹកមន្ត្រីនគរបាលទាំងអស់មិនត្រូវពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀននោះទេហើយរដ្ឋតែមិនត្រូវពាក់ព័ន្ធជាដាច់ខាតតែម្ដងការប្រើវប្បធម៌អន្តរកម្មនៅក្នុងបញ្ហាគ្រឿងញៀនដោយសម្ដេចបានបញ្ជាក់ថាវប្បធម៌អន្តរកម្មនេះមិនមែនប៉ះពាល់តែការបង្ក្រាបគ្រឿងញៀនទេវានឹងធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធយុតិធម៌ទាំងមូលតែម្ដងហើយជាមួយគ្នានេះសម្ដេចក៏បានណែនាំថ្នាក់ដឹកនាំនគរបាលទាំងអស់ត្រូវតាមដានសកម្មភាពមន្ត្រីរបស់ខ្លួននិងមានវិធានការភ្លាមប្រសិនបើសង្ស័យជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀនចំពោះសំណុំពររបស់ប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនដែលបានស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីការប្រយុទ្ធប្រឆាំងគ្រឿងញៀនពាក់ព័ន្ធនឹងការគ្រប់គ្រងទ្រព្យសម្បត្តិជនពាក់ព័ន្ធបទល្មើសគ្រឿងញៀននោះសម្ដេចក្រឡាហុំសខេងបានណែនាំឲ្យភាគីពាក់ព័ន្ធពិនិត្យពិភាក្សាធ្វើសេចក្តីព្រាងសេចក្តីស្នើវិសោធនកម្មច្បាប់នេះឲ្យបានក្នុងឆមាសទី2ឆ្នាំ2019នេះសម្រាប់ការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនពិសេសការអនុវត្តទិសដៅការងារឆ្នាំ2019និងការអនុវត្តផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី4សម្ដេចក្រឡាហុំសខេងបានអំពាវនាវសប្បុរសជនអង្គការសមាគមវិស័យឯកជននិងដៃគូអភិវឌ្ឍជាតិនិងអន្តរជាតិសូមបន្តចូលរួមនិងផ្ដល់ការគាំទ្រតាមគ្រប់លទ្ធភាពតាមរយៈមធ្យោបាយសម្ភារៈបច្ចេកទេសនិងថវិកាដើម្បីចូលរួមដោះស្រាយបញ្ហាគ្រឿងញៀនជាចុងបញ្ចប់នៃសន្ទរកថានឹងការមានមតិសំណេះសំណាលសម្ដេចក្រឡាហុំសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបង្ហាញជំនឿចិត្តយ៉ាងមុតមមលើឆន្ទៈនឹងការបដិញ្ញាចិត្តរបស់ថ្នាក់ដឹកនាំនិងមន្ត្រីពាក់ព័ន្ធថានឹងពិតជាខិតខំប្រឹងប្រែងអនុវត្តឲ្យបានជោគជ័យប្រកបដោយលទ្ធផលត្រចះត្រចង់នៅរាល់ទិសដៅការងារដែលបានកំណត់សម្រាប់ឆ្នាំខាងមុខជាបន្តបន្ទាប់ទៀតពិសេសផែនការសម្រាប់ឆ្នាំ2019នេះ